ឥឡូវយើងត្រូវធ្វើម៉េចប្រូហូឌីយើងចាប់អាចសិនណាអេធ្វើណាទេផ្ទះធ្វើឡើងស្អាតទេធ្វើកន្លែងផ្សេងអាប៉ាក់នេះអានាធ្វើអញ្ចឹងងាប់ហើយធ្វើកន្លែងហ្នឹងស៊ីត្រណូ4នាទីទៀតលាយអស់ហើយមានសល់ហើយអញអញឥឡូវធ្វើម៉េចហៅអាចសិនអើចូលប្រគុណនេះអឺនេះបានអាចម្ដុំហ្នឹងអឺម្ដុំហីខ្ញុំចុចអឺមិនតរីមកបានតែហេតុអីក្រាតកើតចុះនេះហីអាហ្នឹងមែនហេងប់លើអាទាឈួតនេះវ៉ៃចឹងអញចាប់ចូលទូតាដែរយ៉ាបានកន្លែងជុះអាចមួយហ៎ចឹងកន្លែងជុះអាចដាក់ណាក៏បានដែរប្រូហ៎អុយអត់ទៅផ្ទះយើងនេះទៅជួចអាចក្នុងផ្ទះវិញនេះឃើញអត់ប៉ះនេះមកជួចអាចបានហ្នឹងនេះជ័យជ័យគេនឹងជ័យគេអូអានេះកុំកុំអឺយ៉ាអាវាអាវាស៊ីនេះសិនយកយកនេះហៀអាចមើលអាទានេះនេះបាយឈាមដល់ហើយស៊ីអត់មានឡើងសាច់អីសោះមកមែនអីខ្ញុំអត់ដឹងហ្មងនេះខំវាមែនអីយ៉ាអីមីក្រូហ្វូនខ្ញុំហោះនៅមុខហ្មងតោះឥឡូវយើងបន្តការងារយើងទៀតគឺថាយើងបានទានេះទាពីរបីក្បាលដែរអញ្ចឹងសត្វរបស់យើងមានប៉ុណ្្នឹងដែរហើយសត្វហោះពីរអូសវើនេះបាក់លេងតិចដុតដៃឲ្យដៃដាក់ដុតតែមួយនេះឌីជឺដល់ដាក់ច្រើននេះមើលអើយអ៊ីនធឺណិតនេះវាដើរលឿនពេកនឹងវាបាក់ប្រើប្រាស់ដល់ហើយเนี่ยมาเนี่ยชัดมาเนี่ยน้อโปรโจเซิร์ฟเวอร์มากระปงแต่โรคนี้พ้องอ
ចូល server មក bro ចូល server មកបានគ្នាលេងគេអត់ណែ bro ហ្នឹងឯងស្គាល់តាស្គាល់ឯងស្គាល់អូខេអូខេ bro អូខេមានអ្នកជំនាញចេះលេងហ៎ bro ចូលមករកបានគ្នាវាយមេយោហេយេ bro យេយេឥឡូវកើតមកឥឡូវចូលមកចូល mod ចូលហើយចូលហើយអើយមានអ្នកចេះលេងអើយតបដៃចោលអស់ហ្មងយកដាក់តាមខ្លួនធ្ងន់ចុយយេមែនតាមិញតត់ប្រហែលពាន់ទេវៃមិញប្រហែលពាន់ទេនេះนี่นี่เอ้ยสลับออกไปเลยเธอพลุบๆนึงไวพลุบๆนึงสลับออกไปเลยตาๆนี่จ่อยดาวกระโดบซั่นไวกระโดบซั่นไวเวสง่าชุយីអានេះខ្ចាដំរីនេះបានផូលីមើអូអានេះខំងាប់ហើយខំងាប់អូអូអានេះឈីទីនទេចាប់បាត់នេះក៏ដូបហ្នឹងអូបាញ់វាឆ្លាតបានហើយមើល level ផទៅអូអានេះក្អែបគុំលេងមួយវាសន្លប់ឡើតែមកខេណាដាក់ខាំងលើអើមានប្រមាណងាប់ហើយហោះយើងចាប់វាតិចងាប់ទៅអូអត់បានទេអានេះអត់បានទេគុំលេងមួយវាងាប់ចុយយកឡើនេះចាប់មួយវាមិនកើតទេនេះតោះឥឡូវយើងទៅផ្ទះយើងវិញសិននេះអានេះបានអានេះអេអកដប់អាម៉េចនេះនេះអកដប់អាម៉េចនេះនៅ2ទៀតនេះស្មកាំងនេះអាម៉េចយកវ៉ាន់ចេញខ្លួនយកឈឺទុកឡាច់យ៉ាយើងអាចហូបបានដាច់1000ដុតមួយថ្ងៃបានម៉ានហើយចប់អានេះអស់ឈើទៀតបុយអើយអស់លីងជប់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 
យកនេះមកចូលសិនដុតដៃខែអូខ្វះដៃមែនវេទនាមែន